ហើយសូមក្រាបថ្វាយបង្គំនិងចម្រើនពរញាតិញោមប្រុសស្រីទាំងអស់នៅក្នុងប្រទេសនិងក្រៅប្រទេសញាតិញោមប្រុសស្រីដែលមានចិត្តសប្បុរសធម៌ជួយដល់ញាតិញោមក្រីក្រលំបាកនៅតាមភូមិឃុំជនបទជាពិសេសគឺជាហោហែតែងតែជឿជាក់នៅរាល់សកម្មភាពរបស់ខ្ញុំណាអាត្មាភាពក្នុងការធ្វើជួយដល់ជនក្រីក្រនិងក្នុងការជួយស្ថាបនាស្ពាននេះជាដើមដូចជាស្ពានអន្លង់ស្ដីនេះជាដើមបងដូច្នេះនៅក្នុងថ្ងៃនេះគឺជាថ្ងៃទី27ខែ6ឆ្នាំ2018អាត្មាភាពមានកិត្តិយសដែលញោមសទ្ធាទានទាំងអស់បានចូលរួមជួយជាបន្តបន្តទៀតណាញោមណាហើយញាតិញោមប្រុសស្រីទាំងអស់ក៏បានធ្វើជាហោហែហើយបងបានដឹកសំងបានដឹកដែកដឹកថ្មដឹកសាច់ដើម្បីធ្វើឲ្យបានមុនភ្លៀងណាញោមដើម្បីញោមទាំងអស់គ្នាបានទៅវត្តទៅវាណាងាយស្រួលញោមតែគួរសម្រាប់ដើម្បីទៅវត្តក្នុងស្ដីទៅចូលរួមកម្មវិធីបុណ្យអបស័យព្រះនឹងបនឆ្លងសមិទ្ធផលនានាអាត្មាទាំងឃើញអីឃើញដងទឹកមួយឃើញពុទ្ធរូបព្រះអង្គឲ្យជួយមកពីរស័យក្រោបដូច្នេះហើយនៅក្នុងថ្ងៃនេះអាត្មាភាពអរគុណញាតិញោមមែនតើណាកាលពីម្សិលអាត្មាភាពជាមួយញោមប្រុសជាមួយព្រះអង្គទាំងអស់គ្នាញាតិញោមហ្នឹងគឺបាននាំបច្ច័យមកវាសំគួរឲ្យដែរបើកាន់តែយើងបានជួយដែកម៉ូតូហើយនឹងសាច់ខ្លះបាទខាងនេះគឺញាតិញោមប្រុសស្រីក៏ឃើញវីដេអូអញ្ចឹងទៅក៏មានសទ្ធាណាញោមចង់ឲ្យញោមបានឆាប់ដើរណាក៏មានអាត្មាដើរដែរណាញោមហើយគាត់មានសទ្ធាអញ្ចឹងទៅចង់ជួយបំពេញទៅណាញោមគាត់សួរថាតើការបកគោប្រកាសបន្តបន្ទាប់នឹងខ្វះ320ឬក៏300ជាងហ្នឹងថែមលុយនឹងហើយត្រូវតែរួចស្ពានឬយ៉ាងណាបងអត់ទៅរួចទេណាញោមបងអត់ទៅរួចទេវាគាត់ទៅជាមើលដំណាក់កាលមើលដំណាក់កាលកុំឲ្យញោមទាំងអស់គ្នានឹងគាត់ទំនេរទៅអត់មានបច្ច័យអត់មានដែកអត់មានគ្រោះអត់មានខ្សាច់ទៅគឺដំណើរការនៃការកសាងរបស់យើងគឺផ្អាកមិនចឹងញោមឈរចាំអធិការឈរចាំសទ្ធាទានញោមប្រុសស្រីចូលរួមដូច្នេះនៅក្នុងថ្ងៃនេះអាត្មាភាពក៏បានប្រកាសវីដេអូឃ្លីបនៅក្នុងថ្ងៃពីម្សិលបងនៅតាម YouTube Facebook ខ្ញុំអាត្មាភាពមិនបានប្រកាសទេប៉ុន្តែបានប្រកាសជឿទៅគឺនៅក្នុង YouTube ណាញោមទាំងអស់គ្នាណាហើយអាត្មាភាពជូនបនកុសលញាតិញោមទាំងអស់ហើយនៅក្នុងថ្ងៃនេះគឺអាត្មាភាពបានធ្វើនាំបច្ច័យហ្នឹងគឺ1020ដុល្លារណាញោមសូមអនុមោទនាហើយបច្ច័យនេះកើតឡើងដោយចិត្តសប្បុរសធម៌ចិត្តសទ្ធារបស់ញាតិញោមប្រុសស្រីដែលគាត់នៅឯនីយសមុទ្រណាញោមឆ្ងាយណាស់ឆ្លងទន្លេឆ្លងសមុទ្រឆ្លងទ្វីបបានមកដល់នេះហើយឃើញសកម្មភាពញោមទាំងអស់គ្នាគឺចាក់រួមគ្នាណាញោមគាត់មានសទ្ធាចង់ភ្ជាប់និស័យជាមួយញោមទាំងអស់គ្នាណាញោមអញ្ចឹងហើយបុណ្យកុសលដែលកើតអំពីការចូលរួមចំណែកនៃការកសាងស្ពាននេះអាត្មាភាពសូមជូនបុណ្យកុសលឲ្យញោមប្រុសញោមស្រីទាំងអស់គ្នានៅក្នុងប្រទេសនិងក្រៅប្រទេសនឹងបានសេចក្តីសុខបានសេចក្តីចម្រើនគ្រប់គ្នាណាញោមណាបងហើយទី1គឺអាត្មាភាពសូមមកប្រកាសឈ្មោះអរគុណដល់ញោមប្រុសអបបុនលេងនិងញោមស្រីអៀបឆៃគីមនៅសហរដ្ឋអាមេរិកបានចូលរួមបងថ្លៃថ្មហើយនឹងខ្សាច់320ដុល្លារបងសូមអនុមោទនាញោមហើយសូមគឹមតាញោមបានឃើញវីដេអូឃ្លីបអាត្មាហើយជូនបុណ្យកុសលឲ្យញោមណាបានសេចក្តីសុខបានសេចក្តីចម្រើនហើយបច្ច័យ20ដុល្លារនោះឃើញវីដេអូឃ្លីបនោះឃើញបងប្រុស
បងប្រុសពួកប្រែមកខាងដោយសារទឹស្ពៀនញោមអូញោមបងសុគន្ធណាហើយខ្មែរ20ដុល្លារនេះគឺគាត់ផ្ញើមកមកចូលជាមួយបងប្រុសហើយខំកសាងស្ពានទៀតណាញោមណាម៉ាយកូនបងហើយជំនួយអរគុណដល់ញោមមានបញ្ញាវិញលោកមលេងញោមអេឆៃគីមនិងញោមទាំងអស់គ្នាណាអាត្មាភាពដោយញោមឲ្យឯតាញោមឲ្យលឺលឺទៅតែឈ្មោះមួយទៀតបាត់ហើយញោមមកលៀនចាំតិចនៅក្នុងសាប់មួយទៀតឯងក្នុងសាប់នោះអត់ទេញោមអាត្មាផ្លេចឈ្មោះញោមស្រីដែលចូល50ដុល្លារបាត់ហើយបើចូលជាមួយញោមមាញ់ហ្នឹងណាអញ្ចឹងគឺសង្ឃឹមថាញោមបានឃើញអាត្មាផ្កាឈ្មោះពេលក្រោយទៀតចុះជប់ញោមវិញវត្តអើយអាត្មាហើយទី2គឺអរគុណដល់ញោមប្រុសកុចគីណាហាងមីកតាំងនៅក្រុងបាត់ដំបងនេះញោមបានឃើញវីដេអូអាត្មាអំពីវាហ្នឹងបងប្រុសកិច្ចការហាងមីកតាំងនៅក្រុងបាត់ដំបងហ្នឹងបានចូលកសាងស្ពានលោកស្ដី100ដុល្លារដែរណាញោមសន្មតនីបងហើយទី3គឺញោមស្រីខុនសៅយ៉ាណានៅប្រទេសស្វីសចូលបច្ច័យស្ពានហ្នឹងគឺ100ដុល្លារផងដែរញោមសន្មតនីណាហើយបងស្រីហ្នឹងគឺចូលបច្ច័យទៅកសាងសាលានោះ 5,000 ដុល្លារនោះញោមសាលាឆោតទៀននៅខាងសិមរៀបញោមជាមួយនឹងជួយលោកសវ៉ាត់ហើយជានិច្ចកាលគឺញោមស្រីតែងជួយឲ្យតែសាលាឆោតទៀនផ្លូវថ្នល់អីផ្សេងៗគឺញោមតែងជួយហ្មងបន្តបន្តផងហើយឃើញថាភាពកោប្រកាសហ្នឹងក៏ជួយមកថ្មភាពបងអញ្ចឹងហើយគឺថ្មភាពអរគុណដល់ញោមស្រីសង្ឃឹមថាញោមបានឃើញវីដេអូឃ្លីបនេះបានសុខសប្បាយបងហើយជូនបងប្រុសនោះតែត្រូវផ្នែកនោះគឺ30ដុល្លារណាញោមអាយ៉ាដូចខាប់ later ញោមចែកគ្នាអើម៉ាយផងអីទេអត់ខាប់ជាខាប់ជាណាញោមមកធ្វើស្ពានទៀតណាមិនមកផ្លែថ្មអើណាចង់បែកហើយហើយទី4គឺញោមស្រីឌីនៅសហរដ្ឋអាមេរិកគឺចូលបច្ច័យ100ដុល្លារណាញោមសន្មតនីហើយសង្ឃឹមថាញោមស្រីបានឃើញវីដេអូឃ្លីបនេះហើយញោមតែងតែបង្កប់កាឲ្យថ្មភាពដាក់លីទៅសាប់ឲ្យធំធំផងស្រួលមើលហើយដាក់លេខសັບបកគោប្រកាសនេះឲ្យធំធំហើយញោមអាត្មាដាក់លេខទូចទូចពេកក៏បាក់មើលណាបាក់មើលបងបាក់មើលញោមនៅក្រៅក៏ចាស់ចាស់អញ្ចឹងទៅអាត្មាភាពសូមអរគុណញាតិញោមទាំងអស់គ្នាដែលមានសទ្ធាទានណាហើយទី5គឺអរគុណដល់ញោមស្រីហុងញោមស្រីហុងចូលសាងស្ពាន350ដុល្លារញោមសន្មតនីណាហើយតាមពិតទៅញោមហ្នឹងផ្ដាំមកអាត្មាថាបើសិនជាស្ពាននៅធ្វើទៅហើយចូល500ទៅមកទៅមិននៅអាត្មាថាអត់ចូលបានទេញោមយើងជួយខាងសាងសង់ផ្ទះជុំគេក្រសិនណាអាត្មាដកមក350ដុល្លារជួយមកស្ពានពោះស្ពានយើងបានដែកយើងបានថ្មយើងបានខ្សាច់យើងបានសំងឲ្យមែនទេបងណាអញ្ចឹងយើធ្វើបន្តបន្ទាប់តម្រុំដល់យើងគឺអស់នេះគឺអាចមានញោមប្រុសស្រីជួយបន្តបន្ទាប់ទៀតណាញោមបងអញ្ចឹងហើយគឺអរគុណដល់ញោមស្រីហុងហើយបានសុខសប្បាយទាំងអស់គ្នាណាញោមខ្ញុំឃើញតែខ្លួនស្អាតណាស់សិលស្រីស្អាតសិលញោមញោមកូនគ្រូស្រឡាញ់តែនៅក្នុងភូមិមលងស្ដីញោមអាត្មាឃើញនៅត្រីមកខាខាងនោះហើយញោមណាជាមួយតខែប្រជុំមកជីស្អីគួនបងចឹងបច្ច័យនេះគឺអាត្មាភាពបែងចែកជា3ណាដោយសារទី1គឺដកបច្ច័យនេះគឺជួយចេញថ្លៃគ្រួសហើយនិងថ្លៃខ្សាច់
320ណាញោមពោអនុមោទនីផងយោនឹងបានជួយសាងស្ពានណាហើយសល់បណ្ណាគឺអាមាភិបដក500ជួយសំងអឺ5តោនកណាណាអឺអញ្ចឹងញោមអនុមោទនីផងហើយសំង5តោនគឺដឹកមកហើយហើយសល់ផែជា170គឺជួយថ្លៃជាងកិលកើតណាថ្លៃជាងថ្លៃជាងអីតិចតួចអីតាមអធិស្ឋានញោមណាយើងកុំយល់លុយខាងពីអឺជាងអស់នេះណាបងហើយជាងហ្នឹងមិនមែនជាងអីណានេះទេញោមជាងនៅស្រុកអ្នកស្រែយើងទាំងអស់គ្នាបើសិនអាថ្មប៉ុន្តែថ្ងៃថ្ងៃប៉ុន្តែជាងនេះចាក់នេះបើថ្មមកទាន់ណាញោមថ្ងៃចាក់អត់គិតលុយគិតកាក់ទេថ្ងៃចាក់ហ្នឹងណាបើសិនជាថ្ងៃចាក់អាថ្មមកម៉ូដែលអាថ្មនឹងជាងគេដែរហើយញោមបងប្អូនតាមនឹងជាងទៅបានតែជាទៅជួយជាងបច្ច័យនេះគឺអាថ្មភាពបាននាំនាំមកគឺ1020ហើយជូនតបខាងនោះគឺអស់50ដុល្លារណាអញ្ចឹងដល់សល់970អញ្ចឹងក៏ជូនដល់គណៈកម្មការរៀបចំកសាងណាញោមបើចាត់ចែងតាមការគួរសង្ឃឹមថាយើងបានមួយដំណាក់កាលនេះខ្ញុំកាន់ទៅអត់ស្វាយវិញលោនេះអញ្ចឹងថាភាពសូមអរគុណដល់ញាតិញោមប្រុសស្រីទាំងអស់ណាញោមមានញោមលោកបន្លេងញោមស្រីអៀបឆៃគីមញោមប្រុសកុចគាហាងមីកតាំងនៅក្រុងបាត់ដំបងញោមស្រីគុណសាយាណាញោមស្រីឌីនៅស្រុកអាមេរិកញោមស្រីហុងនៅស្រុកអាមេរិកបងដែលបានជួយស្ពីនេះបងថាភាពអត់មានអីទេមានតែលើកដៃបួងសួងសូមឲ្យញោមបងប្អូនគ្នាបានសេចក្តីសុខបានសេចក្តីចម្រើនបន់ជោទាំងយប់ជោទាំងថ្ងៃទៅទីណាកន្លែងណាមាននិមិត្តល្អល្អជួបតែពុទ្ធប្រធោព្រះសង្ឃគ្រប់ពេលវេលាណាញោមណារកស៊ីទទួលទានមានបានអានសង្ឃនៃញោមជួជាបន្តបន្តនេះថាភាពជូនពរឲ្យញោមណាបងកើតចិត្តណាកើតទន់ព្រះសាមត្រីខាងមុខទៀតញោមហើយខ្លាយជាមនុស្សដ៏ល្អទៀតញោមណាសទ្ធាទានញោមអាត្មាសើមែនតើញោមឆ្លងសមុទ្រណាក៏ឃើញវីដេអូឃ្លីបមានសទ្ធាញោមអស្ចារ្យមែនតើហើយស្មារតីមិនហត់នឿយទេក្នុងការនឹងបច្ច័យមើលមកដល់ញោមណាហើយស្មារតីអំពាវនាវផងដែរថាការកសាងនេះគឺជាមួយដំណាក់ទេមួយដំណាក់កាលសិនទេនៅមួយដំណាក់កាលទី2ទី3ទី4ទៀតអញ្ចឹងអាត្មាភាពបកបកាដល់ញោមទាំងអស់គ្នាដែលមានសទ្ធាទាន70បរោះចូលតាមរយៈក្រុមខ្ញុំណាថាភាពដែលតែងតែឧស្សាហ៍មានសន្តិការថាក្រុមសប្បុរសធម៌ដើម្បីស្នាមញញឹមញញឹមទេញញឹមប៉ុណ្ណឹងសប្បុរសធម៌ដើម្បីស្នាមញញឹមសប្បុរសធម៌ស្មាតតកលៃណាគេដាក់បដាសាលេងហ្នឹងមែនទេតកលៃណាគឺពុកគាត់រំភើបចិត្តរហូតដល់សក់ទឹកភ្នែកញញឹមរហូតដល់សក់ទឹកភ្នែករំភើបចិត្តស្នាមញញឹមញញឹមច្រើនទាំងអស់គ្នាព្រោះប៉ុណ្ណឹងញញឹមឈឺញញឹមទៅបងចឹងហើយគឺញញឹមដែរអរគុណអាត្មាភាពសូមប្រកាសលេខណាញញឹមបើសិនញញឹមប្រុសស្រីនៅក្នុងប្រទេសក្រៅប្រទេសមានញញឹមប្រទេសកាណាដាអូស្ត្រាលីប្រទេសស្វីសប្រទេសអង់គ្លេសប្រទេសញោមផ្សេងៗទៀតគឺប្រទេសបារាំងជាដើមបើសិនញោមចង់ចូលគឺអាចចូលតាមយុទ្ធសាស្ត្រអាថ្មភាពដែលមានឈ្មោះព្រីមហួនណាញោមដែលអក្សរ spell ទៅគឺអក្សរ P អក្សរ O អក្សរ I អក្សរ M ដក clear អក្សរ H អក្សរ O អក្សរ U អក្សរ N ហើយនឹងលេខទូរស័ព្ទ010 560 860 0889 97 087បងចឹងញាតិញោមប្រុសស្រីទាំងអស់ដែលមានសទ្ធាទានអាចចូលតាមរយៈឆ្នាំថ្មភាពបានណាហើយស្ពាននេះយើងមិនមែនរួចមួយខែទេញោមបើបច្ច័យខ្វាកខ្វាកហ្នឹងអាចរួចថាអត់ទេគឺហូហែអាចមួយឆ្នាំអាចកន្លះឆ្នាំឬក៏2 3ឆ្នាំទៅមុខទៀតបានបងចឹងហើយបងទាញកាមេរ៉ាទៅញោមញោមដែលខ្លែមណោះគុណមកចាស់សទ្ធាទានណាថ្ងៃនេះគឺថ្មភាពសប្បាយចិត្តមែនតើដែលបានញោមប្រុសស្រីជួយបាទហើយខ្ញុំកណាក៏សូមថ្លែងញោមអរណោះគុណដល់គ្រប់ព្រះអង្គទាំងអស់ដែលព្រះអង្គមានវត្តមាននៅទីនេះព្រមទាំងម្ចាស់ទៀនដែលឧបត្ថម្ភដល់ជុំបាទនេះក៏សូមថ្លែងអំណរគុណដល់ម្ចាស់ទៀនទាំងអស់នឹងឯងឲ្យមានជ័យជំនះ
ឈ្នះអស់មានត្រូវទាំងអស់អាយុយឺនយូរបានជាងរយព្រះភាសាទៅទីណាខ្លៃណាជួបតែសុខនិងក្តីសុបាយគ្រប់ពេលគ្រប់វេលាទាំងអស់ហើយជាតិនេះជួបគ្នាតែជាតិក្រោយបើមានមែនក៏សូមមកជួបគ្នាទៀតយើងមើលស្វីតវិញយកមើលសង្សារវិញយកហើយពួកព្រះវខាងឯងសូមជួបអាតៃជួបមួយមកហើយបច្ច័យប៉ុណ្ណឹងជាទេផ្នែកវខាងនឹងយូរអេបើថាបើថ្ងៃស្អែកនេះអស់ឆ្នាំហើយប៉ែតឲ្យទៅជួបទៀតអញ្ចឹងល្មមហ្នឹងណាប្រហែលជា2 3ថ្ងៃទៀតប៉ែតថាឲ្យទៅកាត់ធ្នេអូកាត់ធ្នីហើយប្រហែលធ្នីទៅនឹងមកស្លប់ហ្នឹង1 7ថ្ងៃអេ10ដឹងអូកណាបានមើលខាងនេះគេអ្នកមើលអត់ហ៊ានមើលអត់ហ៊ានមើលទេបងប្អូនហើយអរគុណណាហើយបងខាងយកមកខាងទៀតទេណាមើលឃើញជាបឋមខ្ញុំសូមឲ្យគោរពហើយដល់លោកម្ចាស់ទៀនដែរដែលលោកបានជួយកសាងស្ទានខ្ញុំនេះត្រាច់អអឯងចុះកុំអេអឺមើលសប្បាយចិត្តពេកអញយូសប្បាយចិត្តពេកដែលរំភើបរំភើបខ្លាំងពេកដោយសារសប្បុរសជនយើងនៅក្នុងប្រទេសក្រៅប្រទេសបានជួយស្វៀនយើងខ្ញុំលងស្ដីនេះហើយក្នុងនាមខ្ញុំគណៈកម្មការស្វៀនសូមថ្លែងអំណរគុណនិងសូមជូនប្រសិទ្ធពរជ័យសិរីសួស្ដីដល់បងប្អូនដែលរស់នៅក្នុងសហរដ្ឋអាមេរិកក្តីប្រទេសបារាំងក្តីនិងនៅក្នុងស្រុកខ្មែរក្តីសូមឲ្យបងជួបពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈលក្ខនិងបដិធនៈកុំបីឃ្លៀងឃ្លានឡើយនឹងឲ្យជួបសម្បត្តិ3គឺសម្បត្តិមនុស្សទេវតានិងប្រាណទានបាទប្រាថ្នាសម្បត្តិណាសូមអនុមោទនាយកឲ្យពីចងាយសាធុណាហើយមានតបហើយចូលបងមួយមិនអីដល់ប្រាប់ប៉ែងគុំហើយទៅខ្វាយខ្លះមើលប្រាប់ទៀតមើលគាត់ទៅកណាទៀតមករឿងថាខ្វះហ្នឹងវាខ្វះច្រើនណាខ្វះច្រើនយើងអត់ទាន់មានក្តារផ្លាក់គេយើងអត់ទាន់ដែកសម្រាប់យើងចាក់វាគេហៅប្លង់សេកណានេះចាក់ប្លង់សេចាក់អីទៀតចឹងខ្វះច្រើនចឹងទេថ្មក៏សូមតាមអំណរគុណដែលជួយជ្រៅចំពោះញោមឡបលេងហើយនឹងញោមស្រីអៀឆៃគីមអានឹងញោមផ្សេងផ្សេងទៀតដែលនៅក្នុងប្រទេសនិងក្រៅប្រទេសដែលបានចូលរួមក្នុងការចំណាយកសាងស្ពាននេះនឹងសូមឲ្យញោមនៅការមានសេចក្តីសុខនិងសេចក្តីចម្រើនហើយព្រមទាំងក្រុមគ្រួសារទាំងអស់រកស៊ីមានបានញោមណាប៉ហើយសូមតែបច្ច័យដល់ដៃញោមមែនតើអត់នេះឬក៏សំដីដល់មែនតើទៅសងគេឥឡូវនេះឯងទៅសងគេឥឡូវហើយតែគេថានៅគ្នាថតសំដីទៅយកលុយទុកអីទៅណាអត់ទេទៀតគឺយើងយកទៅឲ្យគេឥឡូវនេះតែម្ដងអត់ទេលុយសួយសុំអធិស្ស្រ័យយូណាហើយញោមចាញោមបានស្ពានមិនអីញោមបានចាស់ទៅអស់អស់ចាំបានដល់នេះឯងមកធ្វើមកថ្ងៃទៅទាំងអស់ជួយបានឲ្យសុខដីចម្រើនសុខសบายទាំងអស់គ្នាអូស៊ីចេះតែមិនបានទៅអ្នកជួយមកគេសុខសบายសុំញោមសុខសบายផងឲ្យញោមដើរបានទៅសុខសบายទាំងអស់គ្នាហ្នឹងបានយាយចង់បានតែស្ទៀនតែខែជុំទៅបណ្ដាទៅធន់យំបើសិនជាអាត្មាទីនគរទេបើសិនជាយើងឡើងខ្ញុំអត់រួចឡើយរួចទេប្រហែលជាញោមជីក្បួនក្រោយហើយញោមតាមើលបងឆ្នាំនេះកូនចាំបិណ្ឌជីក្បួនហើយញោមឆ្នាំហើយកូនអើយអ្នកដល់ស្ដាំមកជីកពងដាក់ប៉ុណ្ណោះឆ្នាំចុះមកជួយចំឡងពេលឡើងជីកលើនឹងទៅទៀងមកទៀងមកបានទៅទៀងមកទៅទៀងទៅណាមានជំនាញណាខ្លាចនឹងទឹកទៀតឡោះបានចំណាយទៅកណ្ណាអូបានហើយទៅកណ្ណាអណាបានដើរប្រមោយបាក់ឆ្លងឲ្យកូនមិញនេះនឹងកូនចៅវិញនៅពិបាកមានជំនាញដែរមិនឯងប្អូនយកមិនដែរប្រតិយកណ្ណាមានអារម្មណ៍ថាសบายចិត្តជាខ្លាំងដោយឃើញញាតិញោមពុទ្ធបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលបានចូលរួមឧបត្ថម្ភកសាងស្ពាននៅក្នុងភូមិមណ្ឌលស្ដីនេះព្រោះថា
ប្រជាពលរដ្ឋដែលគាត់រស់នៅទីនេះគឺមានទុកលំបាកដោយសារការឆ្លងព្រោះថាខែវស្សាគឺគាត់ពិបាកវាលិចផ្លូវអស់ទៅគឺជិះក្បូនទាញមកខាងទៅមកខាងមកចុះបើញាតិញោមដែលគាត់ចាស់ចាស់ហ្នឹងមិនដឹងថាទាញយ៉ាងម៉េចណាប៉ុន្តែក៏ថាអ្នកផឹកកាមុនធ្លាក់ទឹកម្ដងហ៎រឿងអ្នកផឹកមិនទេតែសំខាន់ដូចញាតិញោមដែលគាត់ចង់ទៅវត្តនេះជាពិសេសណាញោមញោមដែលគាត់ចង់ទៅវត្តហ្នឹងគឺវាពិបាកក្នុងការធ្វើដំណើរដូច្នេះក៏សូមថ្លែងអំណរអរគុណដល់ញាតិញោមពុទ្ធបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសជូនពរញោមឲ្យបានសេចក្តីសុខសេចក្តីចម្រើនរកស៊ីមានបានតែកុំភ្លេចជួយទៀតឥឡូវញោមញោមឡតាណានេះតាណានេះទៅវត្តណាណាទៅវត្តទៅហើយទៅវត្តហ្នឹងដូចជាបុណ្យឆ្លងសមិទ្ធផលនានាច្រើនណាញោមណាណាទៅឆ្លងទី1គឺព្រះព្រះអង្គនេះព្រះអង្គហែមកព្រះធំដែលបានជាវពីទីព្រះព្រះហើយពីរស័យក្រកមកហើយទី2គឺញោមប្រុសស្រីដែលជួយដងទឹកហ្នឹងឃើញញោមឆ្លងដងទឹកដែរណាក៏មានញោមអសលីញោមស្រីលោកបលេងវិជាគីមហ្នឹងញោមជាលេងអៀញោមព្រឹងព្រីងទាំងអស់ខ្ញុំចាស់ជាទៀនទាំងអស់ហ្នឹងហើយនឹងឆ្លងឆោពុនរឿងស្័យហ្នឹងញោមឆោពុនរឿងស័យពីផ្សល់ញោមសវណ្ណរីគៀងនោះនឹងញោមវាងគៀងជួយឆោពុនមិនមែនពីទឹកនេះហ៎ហើយមានតម្លៃ200ឡាជាងហើយនឹងឆ្លងសមិទ្ធផលផ្សេងផ្សេងទៀតដែលញោមប្រុសស្រីចូលហូហែណាហើយអត់យកបាត់ចិនឆ្លងទៀសទេណោះបាត់សុទ្ធធ្វើទៀសក្រៃក្រោតអត់បាត់ឆ្លងណាមកអាត្មាប្រមូលទៀសទាំងអស់ហ្នឹងមកចាស់ទៀសមកធ្វើបាត់ឆ្លងណាអត់ទេកំឆ្លងទៀសប្រមូលទាំងអស់មកចឹងអាយោមដឹកដឹកមួយឡានយោមបងប្រមូលឆ្លងគឺប្រមូលទាំងអស់គ្រប់ជើញយោមមកចាស់ទៀសមកទាំងអស់ណាយោមចឹងអាត្មាអរគុណណាយោមយើងទៅវត្តទៅវាយោមឥឡូវគឺផ្លែដល់មកលោកសុទ្ធមន្តទេសនាចឹងអាត្មាទៀតអរគុណយកក្តាមការណាញោមណាចាត់ចែងឲ្យបានស្រួលពោះបាននេះទៅជាថ្មីបានស្ពីនឹងដើរណាបងឲ្យកង់ឡានជាពិសេសហ្នឹងញោមតកង់ឡានតែបាននាំជូនទាំងយប់ទាំងថ្ងៃណាក្នុងការដឹកនាំដប់ប្រសង់ទៅដល់ទីណាក៏ទៅដែរទេខាងជុំហ្នឹងបើធំហូបបើតែធំណាយាយខាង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